រាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាថ្ងៃទី28ខែមិថុនាខាងមុខនេះនឹងមានការតាំងស្ទង់សៀវភៅតូចៗជាច្រើននៅក្នុងកម្មវិធី Business and Reader Conference Cambodia 2025ដែលនៅក្នុងនោះស្ទង់សៀវភៅតូចៗនីមួយៗនឹងមានការចូលរួមពីស្ថាប័នជាច្រើនដូចជាគ្រឹះស្ថានបោះពុម្ពផ្សាយអង្គរបញ្ញវន្តភ្នាក់ងារចែកចាយសៀវភៅបញ្ញវន្តគ្រឹះស្ថានបោះពុម្ពផ្សាយ Business Record សៀវភៅមួយសហគមន៍មួយហើយនឹងមានការលក់សៀវភៅជាច្រើនទាក់ទងជាមួយនឹងអាជីវកម្មក៏ដូចជាការអភិវឌ្ឍខ្លួនជាដើម អ្នកទាំងអស់គ្នានៅ OBOC ក៏មានការដាក់ឲ្យស្នើសុំសៀវភៅសម្រាប់បណ្ណាល័យសហគមន៍ទទួលបរិច្ចាគសៀវភៅគ្រប់ប្រភេទដើម្បីចែកបន្តទៅកាន់អ្នកដែលខ្វះខាតផ្សព្វផ្សាយសកម្មភាពជំរុញការអានរបស់យុវជនក៏ដូចជាមានការរៃអង្គាសថវិកាដើម្បីជួយទ្រទ្រង់នៅសៀវភៅសហគមន៍យ៉ាងណាមិញអ្នកទាំងអស់គ្នាក៏អាចមកខ្ចីសៀវភៅនៅស្ទង់ OBOC បានផងដែរអ្វីដែលពិសេសជាងនោះទៅទៀតបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ទាក់ទងជាមួយនឹងការអានសៀវភៅក៏ដូចជាចង់ចែករំលែកចំណេះដឹងទាក់ទងជាមួយនឹងសៀវភៅអីអ្នកទាំងអស់គ្នាក៏អាចមកដាក់ពាក្យធ្វើជាយុវជនស្ម័គ្រចិត្តនៅ OBOC បានជួបគ្នានៅថ្ងៃកម្មវិធីចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង5ល្ងាច។